ស្រឡាញ់ខាងភូមិយើងគេគេថាម៉េចទៅជម្រាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់វីដេអូថ្មីរបស់យើងទៀតហើយម្ដងទៀតគឺអឺយើង OK ភូមិយើងគឺភូមិ សាច់ថ្មីធំ ឃុំ គុំតឡាត ស្រុក សេសាន ខេត្ត ស្ទឹងត្រែង ខេត្តស្ទឹងត្រែង OK ឥឡូវនេះដោយការមានសំណុំពរពីបងប្រុសម្នាក់ផងដែរទាក់ទងទៅនឹងការធ្វើវីដេអូផងយើងគឺគាត់ថាឲ្យសម្រាយបន្តិចឲ្យសម្រាយគឺថាអឺឲ្យសម្រាយពាក្យហ្នឹងឲ្យបែបវាបានឆាប់យល់ណាហ្នឹងហើយដល់ដាក់មកពាក្យមកពាក្យអញ្ចឹងទៅវាធ្វើឲ្យអ្នកប្រើប្រាស់ហ្នឹងវា បាក់យកទៅប្រើប្រាស់ហើយអត់សូវយល់ OK អញ្ចឹងទៅពាក្យទី1ផងយើងបន្តទៅទៀតគឺពាក្យទី1ពាក្យថាស្រឡាញ់ខាងភូមិយើងគេគេថាម៉េចទៅ គេថាម៉ាក់ ម៉ាក់ OK ម៉ាក់ហ្នឹងអូសាក់និយាយពីម៉ាក់ហ្នឹង យូម៉ាក់មី អាទៅច្រោះទៀតតា មែនទេនិយាយថាអអាអញម៉ាក់ហងណាធ្វើចឹងណាណា ថាទី អញម៉ាក់ហង អឺអញម៉ាក់ហងឬក៏ហងម៉ាក់អញទេបថាចឹងណាណោះភាសាគេនិយាយចឹង OK តោះពាក្យទី2គឺនិ OK អឺពាក្យថាញឹកញាប់ខាងភាសាហ្នឹងគេថាម៉េចទៅ អឺឌុ អឺឌុសាក់និយាយឧទាហរណ៍ ឧទាហរណ៍ថាដូចជាហើយឯងនំឌុដាន់នំ អឺឧទាហរណ៍នំឌុ ឧទាហរណ៍ថាឃើញម្នាក់នោះឃើញមិត្តភក្តិអីដើរទៅនំអីថាអូឯងនំនំឌុមែនដឹកងាប់នំនំឌុម្លេះ អឺ OK យកគេថាមួយទៀតគេថាអាចធ្វើឌុមែនណា ធ្វើឌុ ធ្វើឌុ OK ឌុគឺថាពាក្យថាញឹកញាប់បញ្ចុះពាក្យអឺនិយាយពីអ្វីមួយគេថាម៉េចដែរខាងហ្នឹង និយាយថាតំណែង អឺតំណែងឧទាហរណ៍តំណែងអឺពីរឿងរ៉ាវឧទាហរណ៍ថានៅពេលដែលនរណាម្នាក់គេនិយាយជជែកគ្នាអញ្ចឹងមានន័យថាតំណែងអាកំពុងតំណែងរឿងស្អីតែគេសួរអញ្ចឹងណាបាទហើយមួយទៀតហ្នឹងគេថាអឺអាអាពាក្យថាក្បួនហ្នឹងគេក៏និយាយថាតំណែងដូចគ្នាឧទាហរណ៍ថាកុំមកក្បួនណាអញ្ចឹងមានន័យថាកុំមកតំណែងកុំមកតំណែងបើថាវាមិនត្រូវរឿងរឿងដល់ពេលដល់ធ្វើរឿង អាធ្វើរឿងអីមិនត្រូវតំណែងអញ្ចឹងណាតែវាមិនត្រូវរឿងអញ្ចឹងណាបាទចុះពាក្យថាជក់នៅក្នុងនោះថាម៉េច ចុក ចុក ឧទាហរណ៍ចុកឧទាហរណ៍ថាធម្មតាគេនិយាយថាជក់ជក់បារីអត់ដល់ពេលនៅភូមិយើងវិញគេនិយាយថាជក់បារីអត់ចុកបារីអត់ច្រឡំជក់បារី ជ អត់ ក់បរិយប ចេះចុកបារីប ចុះពាក្យថាក្មេងនៅក្នុង ក្មេង ក្មេងណា ក្មេងកម្មាំង ក្មេងកម្មាងក្មេងកម្មាងវាមិនពិបាកយល់ទេពាក្យថាតូចតាចក្នុងគេថាម៉េចទៅ ខ្ទូចកតាច តូចតាចអាឧទាហរណ៍ទេមើល ថាអូអានេះល្អិតខ្ទូចកតាច OK វាខ្ទូច គឺពាក្យថាលេងខាងនោះគេនិយាយសំនៀងម៉េចទៅ លៀង OK និយាយតិចមើល ដើរលៀងប OK ដើរលេងបងពាក្យមានតែប៉ុណ្្នឹងទៅបងប្អូនហើយនឹងមានផាត់ក្រោយទៀតក្រែងលោវីដេអូហ្នឹងវែងអញ្ចឹងខ្ញុំគិតថាយកតែប្រហែលពាក្យទេបាទអញ្ចឹងសង្ឃឹមថាបងប្អូនអាចស្ដាប់ភាសាយើងបាន គឺទី1ពាក្យថាស្រឡាញ់គឺនិយាយថាម៉ាក់ខាងភូមិខ្ញុំគេថាម៉ាក់ថាស្រឡាញ់អញម៉ាក់ហងមានន័យថាខ្ញុំស្រឡាញ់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 នាងស្រឡាញ់ឯងអញ្ចឹងណា OK ហើយពាក្យទី2ហ្នឹងគេថាញឹកញាប់ញឹកញាប់ខាងនោះគេនិយាយថាពាក្យថាឌុយ៉ាឌុដាន់គេថាអាចនំឌុនំដាន់ណាគេនិយាយអញ្ចឹងណា OK អាស៊ីឌុស៊ីដាន់ហ្នឹងគេថាហូបបាយញឹកញាប់បន្តិចហូបបាយបន្តិចហូបបាយគេថាអាស៊ីបាយញឹកគេថាស៊ីបាយឌុដាន់ហ្នឹងគេថាអញ្ចឹងណាស៊ីអឺស៊ីបាយឌុពេលគេនិយាយពីអ្វីមួយគេនិយាយថាតំណែង តំណែង តំណែងគ្នាលេងអញ្ចឹងណាបើនេះជជែកគ្នាលេងបាទ ហើយពាក្យមួយទៀតហ្នឹងគេថាជួបនេះចុកបរិយ OK ក្មេងក្មេងខាងភូមិយើងគេហៅក្មេង OK ហើយតូចតាចគេថាកតូចតាច OK ហើយលេងខាងនោះគេថាលៀងអាមលៀងមកអញទេបគេថាអញ្ចឹងណាអាលៀងគេគេថាលៀងឌុលៀងដាន់នេះ OK OK វីដេអូមានតែប៉ុណ្្នឹង bye bye ជម្រាបលាបងប្អូន ភ្លេចជួយអឺចូល follow ម្នាក់មួយផងបងប្អូនបើពេញចិត្តវីដេអូរបស់ពួកខ្ញុំបាទ។